បាទសួស្តីដូចជាជំរាបសួរទៅដល់បងប្អូនដែលតែងតែតាមដានជាមួយនឹង Channel YouTube របស់ BNL។ នេះយើងមកមើលពីដុំ auto។ បាទដុំនេះគឺវាឆ្លាតវៃមែនតើបាទដុំបំពាក់ជាមួយនឹង motor ដែលអត់មាន auto យើងបំលែងទៅជា auto បានបាទនៅពេលយើងបំពាក់ដុំនេះហើយបាទទឹកនៅពេលដែលយើងបើកប្រើទៅ motor យើងដំណើរការបើយើងបិទ motor នេះវានឹងផ្ដាច់ភ្លើងដោយស្វ័យប្រវត្តិបាទអញ្ចឹងគឺវាសម្ពាធរបស់វាអាចបានរហូតដល់10បាអញ្ចឹងបានដាក់បានជាមួយ motor មិនថាមួយសេះកន្លះពីរសេះពីរសេះកន្លះបីសេះអាចប្រើបានទាំងអស់បាទអញ្ចឹងសម្ពាធវាខ្លាំងបាទដល់10បាហើយបើ model មួយនេះគឺវាមាននាឡិកាសម្រាប់មើលមានខ្សែចេញចូលបាទដុំនេះគឺលក់ដាច់ខ្លាំងមែនទែននៅលើទីផ្សារបាទហើយនេះគឺជាកន្លែងរត់ខ្សែចេញនិងចូលបាទមានប៊ូតុងសម្រាប់មើលនៅពេលដែលមានទឹកឬអត់មានទឹកបាទអញ្ចឹង total ផលិតមកមួយមួយគឺធានាគុណភាពបាទមើលសាច់ជ័រសាច់អីគេបាទមើលរូបរាងគេគឺមាំមែនតើបាទសិនជាប្រើប្រាស់កាន់ឆ្នាំបាទ។